រហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈណាចៅផ្សេងផ្សេងនានាសកេកាមេចៈក្នុងឋានសុគាឆកម្មាទាំង6ចន់ចប់រូបេគ្រប់ទាំងសឡមហាព្រំសំទេព្រាបងបួជួស្របស្រះស្រីភូមិឋាននានាចន្ទលិខេនិងទេវាដថិតនឹងនាកាវិហាតែតាមហេតុនិស័យទីពេតទេទីទីអាស្រ័យនៅកោះគៀនវៀនវងចន្លោះស្នាមផ្លោះស្រុកតូចតាមដោយក្រសួងខេត្តខណ្ឌសីមាទេវាទេវតាដែលស្ថិតនៅភឿនផែនដែនប្រធូរនីទីស្រែចំការច្បារដំណាំកត់វិហារស្លានៃអាយមតន្តាជាការកំណត់ក្នុងគ្រាឥឡូវនេះឯងហតែគួយដាក់ដៃចុះវិញទៅណាអញ្ចឹងកិច្ចបន្តក្រោយពីខ្ញុំបាននមស្ការជើញដល់អស់ពួកទេវតាឬដល់កាលណាបាទកិច្ចបន្តសូមប្រគល់ទីនេះជូនដល់ខាងក្រុមដូតន្ត្រីប្រពៃណីប្រាខ្មែរយើងនោះណាលោករៀបរៀងស្វាស្វែងរកនៅរបស់មានលក្ខជូនលោកខុមផល្លាមហាសម្បត្តិទាំង4គឺកម្រិត ដល់កាលដល់វេលានឹងកាត់សក់បាកក់សេរីដល់កូនប្រុសកូនស្រីប៉ុន្តែមកនឹងក្រុមភ្លេងប្រពៃណីខ្មែរយើងខ្ញុំបានសម្ដែងទៅយើងខ្ញុំបានជាអ្នកប្រពៃណីក្អោនយីវ៉ាន់បតុនកាយគោរពកូនកំមុំនិងកូនកំលោះព្រមទាំងភ្ញៀវកិត្តិយសទាំងអស់លោកបេបាទាំងសងខាងក្រៃលោកក្រុមភ្លេងប្រពៃណីខ្មែរយើងខ្ញុំបានសម្ដែងទៅឲ្យលោកមានការខុសឆ្គងឬមើលលុះពេកសម្ដីអក្សរាពីរនៅដៃមិនសមនោះសូមខន្តីអភ័យទោសក្រុមដល់ក្រុមភ្លេងរស្មីប្រាសាទឯភ្នំយើងខ្ញុំផងបាទបញ្ចឹងកម្មវិធីនេះរៀបចំដោយតទៅកូនទី1បាទទឹកដំបូងណាចេះកូនលោកមេបាទាំងអស់មានប្រមាណទេ មាន4នាក់ មាន4នាក់ប្រុសប្រមាណស្រីប្រមាណទេ ប្រុស1ស្រី3ប៉ុន្តែវាទៅតាមធម្មជាតិវិញ អូប្រាំសិនទៅធម្មជាតិបាទអរគុណណាស់លោកបេបាខាងកូនលោកកបានទេបើចឹងហាប់អូនស្រីគាត់បានជាគ្នាអើចម្រើនអូន ចាបង អើចម្រើន ចាបង លោក ខ្ញុំមានចៅទេបង គាត់គាត់នៅឃើញអូនឯងឈានជើងឡើងដើរមកភ្លាមទៅណាហើយ តណាសុភាពនារីខ្មែរ ទៅណាដល់អាទាធ្លាក់ពួង ស្អីគេទៅធ្លាក់ពងល្មិច ចើណា ចាបង មុននឹងមកហៅអូនមកមិនក្រៅភ្នែកក្រៅក្បាលបង ក្រៅភ្នែកក្រៅបាសពុំក្រៅភ្នែកកធីងទៀតអូ ព្រះអីគេ ព្រះកធីង ព្រះកធីងគេនៅទៅណាអូន នៅពីក្រោយ ឯងស្មានទៅពីមុខ នៅព្រះកធីងឯណានៅពីមុខ ចើណា ចាបង ថ្ងៃនេះលោកមិនបានរៀបបកលការកូនប្រុសស្រីគាត់តែខ្វះត្រៃជោគត្រៃជ័យបើអញ្ចឹងមកអូនជានារីមកដល់យើងត្រូវធ្វើម៉េច ជំរាបសួរណាបង នឹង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  ពីអ្នកនឹង នឹង ក៏បានដែរណាបង គេជម្រាបសួរអូនឯងអូនឯងជម្រាបសួរអូនឯងគេមើលមកគ្នា គេនិយាយរកគ្នាគេ ហ្នឹងហើយអូននោះនៅចុងគេណាអូន ម៉ែខ្លាំងពេក បាទហ្នឹងហើយយាយណាង ខ្ញុំម៉ែណាហើយ បាទយាយណាង អូយមានកិត្តិយសជំរាបសួរម៉ែ នឹង ណា បាទកាលពីក្មេងស្អាតដូចគាត់ចឹង ពីក្មេងស្អាតចឹងហើយបង ហ្នឹងហើយអូនអ្នកចំកដាល ចុងកដាលអ្នកណាគេទៅបង បើចឹងអូនជម្រាបសួរមួយ ចាជំរាបសួរ បលខួចដូចហុកលក្ខណាចឹងណា ស្អាតណាស់បង ចេះអូនឯងដឹងអ្នកណាអត់ អត់ស្គាល់ទេបង ហ្នឹងហើយតួជាចង់អាយ៉ៃ ជំរាបសួរម៉ែយាយចាយថ្ងៃនេះមានកិត្តិយសជុំឯម៉ែយាយដាក់អាយាយស្ដាប់មកបាត់ណាបង ចេះច្រៀងអត់ទេទីងទីងទីងតាអាទីងទីង ហើយចាគៀនគេណាបង ចាប់កូនកំមុំ ចា ទូចកំម៉ែម៉ែ នឹងឯង កំមកមក នឹងឯង អូនឯងដឹងតួអីអត់ ទូអីតើបង តួពីរីពីន ឧតារាភីលីពីនឯង មើលមុខតារាតួពីរីពីនហ្នឹងហើយមកកំដរកូនកំមុំ ឈ្មោះអីតើបង ឈ្មោះម៉ារីយ៉ា អូកញ្ញាម៉ារីយ៉ាជំរាបសួរកញ្ញាម៉ារីយ៉ា សំសាយមកជីបអូនជ័យអាច ក្នុងចិត្តនឹងដល់គុំហីមើលមុខឲ្យហើយទៅ អូនឯងមកខាងនេះនេះមិនឌីលោកមុងទេអូន លក់អីទៅ នេះនេះឌីលោកខ្យល់អូន ឌីណាដែរលក់ខ្យងខ្ញុំឃើញជីលក់តែមុខតាមមុខ បូរីបូរីឯងភ្នំដូចកូន ទូខ្វាយយ៉ាងណាបង អូនឯងដឹងអ្នកណាអត់ ឈ្មោះអីតើបង នឹងហើយចន្ទរាទី អូនចន្ទរាទី ចេះអូនហើយ ចាបង ឥឡូវពេលវេលាយើងខ្លីហើយណាមកបីចឹងហើយបើចឹងលោកមិនបានបានប្រែ ចា ដល់តែម្ដងអូន ចាបង បើចឹងអូនឯងក៏លេងទៅខាងមុខកូនប្រុសកូនស្រីកូនលោកបិបាលស្អាតស្អាតណាស់អូន ចាបង តែភ្នំមហាភាពមហាក្មេងមហាស្រុកស្រែ ចាបង មហាសម្ដីពីរោះសំលេងធំរៀបចំកូនប្រុសកូនស្រីមានទឹកថងហូបថងហឹបថងរងផ្កាស្លាប្រដាប់ប្រដារៀបចំកូនប្រុសកូនស្រីរកស៊ីមានបានរហូតដល់កូនមិនចឹងអូន តែនេះឲ្យបង បកាអូនឯងយកកត់មិនខុសទេអូន ចាបង នឹងបើចឹងយើងលើកដៃបួងសួងតែម្ដងទៅអូនណាខ្ញុំពីនេះរកកត្រីនៅបានដូចសេចក្តីប្រាថ្នាបើចឹងយើងថា សម្រាប់សិន សម្រាប់សិនទៅអូន ចាបង ណាស់ហើយសឡុងតុងទេវតាក្នុងកម្មវិធីនៃមង្គលនោះតែបើទេវតាមានទេនោះស្អាតណាស់ចឹងថ្ងៃនេះតាំងនាមខ្លួនឯងសឡុងតុងអើឲ្យព្រះអិនណាអើយគុណខ្ញុំជាទេវតាសពថ្ងៃឯងធ្វើការសឡុងតុងអើឲ្យព្រះអិនទេវតាដាំបាយឆៃឲ្យព្រះគុណណែលោកចិនអាត្មាដាំបាយចិននេះតែចិនទេវតាទៀត អាត្មាចេតិវតានៅដែលថាលើសពថ្ងៃនេះសុខសប្បាយខ្លាំងណាស់អូហើយចុះហេតុអីបានជាថ្ងៃនេះអាត្មាដូចជានៅពុំសុខអញ្ចឹងណោះប្រហែលជាមនុស្សលោកនឹងដែលឋានកណាលឯណោះមានហេតុកិច្ចការអ្វីមកដល់នៅឋានអាត្មាចេតិវតាហើយបានជានៅពុំសុខសោះបើអញ្ចឹងគិតហើយនៅទេពធីតាមកពិភាក្សាគ្នាសិនចា៎ហើយទៅតែទៀងរាវអត់ដូចព្រះទេវណាទេពធីតា អាយ៉ាចាំកែរាវអត់ដូចព្រះទេវអូទេពកញ្ញាអូនត្រង់សុខាដូនកញ្ញាហាដាំរច័ន្ទពីដូនកញ្ញាហាដាំរច័ន្ទយេអាយ៉ាកុំទុកស្មាពីមកអូកែកុំប្រកាន់ ចាចាទេវតា អាយុបងសុខស្មាពីមកអូនចាយកុំប្រកាន់ក្រែងក្រឡំផលពីទៀតមុននឹងជាគូវាសនាពីទៀតមុននឹងជាគូវាសនា ចាចាចាបានហើយ ហ្នឹងហើយក ុំឲ្យអាយំ ហ្នឹងហើយចុះបើឃើញមកអញ្ចឹងដល់ អូយបានភ្លេងគេគេវាយមក គេជួយបន្ទោ ចឹង ហ្នឹងហើយ តែទេវតាមិនបានបន្ទោអះអះចឹងមកមិនបានបន្ទោអះអះចឹង ចុះបើឃើញគេស្រែកអញ្ចឹង អញ្ចឹង ហ្នឹង តែខ្ញុំឃើញ DJ គេ DJ គេស្រែកយកយកហ្នឹងហើយទេវតាអញមិនអះអះចឹង ចុះបើនៅឋានកដាលខុសពីឋានលើ អញ្ចឹងហ៎ ហ្នឹងហើយ អូ ហ្នឹងអញ្ចឹងបានថាណែទេទីណាអូន ភ្លេងមិនហំទេវតាមកទេពធីតាឈឹកអីទីសួរទេវ អូ តា ចម្រើនពរ ហើយមិនឡងចឹង ហ៎ ឡងផែប៊ូល អូអាត្មាជំនាញហើយ អញ្ចឹង ហ្នឹងហើយអត់ដែលវីវេទេគឺត្រង់ត្រង់ចឹង អូចា ហ្នឹង ត្រង់ចឹងហើយបានថ្ងៃណាឃើញអស់ថ្មិញថ្ងៃណាឃើញអស់ជង្គង់ហ៎ ទេធីតាអូន មិនទៅទេវតា ហ្នឹងអាត្មាហើយមកមានកាយអត់ មានការអីទៅទេវតា ណែនៅឋានអាត្មានេះនិយាយពីរស័ព្ទរសល់ត្រង់ស្ទើរតែប្រមាណ បើថ្ងៃនេះហៅខ្ញុំពីរដង កាវិញទីបានជាឋានអាត្មានេះរស័ព្ទរសល់ត្រង់តែប្រមាណទេអញ្ចឹងមានតែបណេត បណេត បណេតយើងទាំងគូទេដែលអាចប្រមាណមើលទៅឋានកណាគូមែន ទេវតាចេះធម៌ចេះអានច្រើនណា ហ្នឹង ឥឡូវខ្ញុំសួរភាសាលោកសង្ឃ ហ្នឹងហើយ ចេះណា ណែ ពេទ្យទេអាពេទ្យ ហ្នឹង អត់ហៅពេទ្យទេ ហ៎ អត់ហៅពេទ្យទេ ចូលបើលោកប្រពៀតមិនតាន់បានទៅហៅពេទ្យផង បើលោកឈឺអត់លោកឈឺមិនហៅពេទ្យនោះបានអីមើលលោក ហ្នឹងហើយចា៎ចេះ ចា ទៅហៅមក ចា ហ្នឹងហើយបានពេទ្យមើល ចាអូយធ្វើឲ្យវិញខ្លួនណា អូពេញបឹក ចា ទាំងអស់ ហ្នឹងហើយកុំឲ្យខាតពេលយូរបើអញ្ចឹងយើងមកទៅឋានកដាលដល់ទៅណា ហ្នឹងហើយ ចា តោះអញ្ចឹងលើកដៃឡាប្រណម្យដើម្បីបើកនៅប្រណិតប្រមាលមើលទៅឋានកដាលណា ចា បើអញ្ចឹងមិនអីទេសកតិវរាជដែលជាស្ដេចនៃទេវតាអញ្ចឹងគេឃើញដល់អាត្មានឹងទេធីតាកាលណាឲ្យបើកនៃប្រណិតប្រមាលមើលទៅទៅឋានកដាលបានដូចសេចក្តីបំណងប៉ុនប្រាថ្នាឯងអូទេធីតាអូន មិនទៅទេវតា ឃើញហើយ ឃើញហើយ ដឹងហើយ ឃើញអីទៅទេ ទេវតា មិនសូវច្បាស់ អត់ច្បាស់ ហ្នឹងហើយកលេចមើលនោះទាំងសងខាងលោកមេបាណាលោកកំពុងតែរៀបមង្គលការកូនប្រុសស្រីឥឡូវដល់ពេលដល់វេលាកាត់កោកសាកសីឲ្យអ្នកទាំងពីរហើយពីព្រោះអ្នកទាំងពីរគូពីឲ្យតិចតិចមក ចាគូពីតិចតិចមកគូប្រហែលជាតិទៅទេវតា អូអ្នកទាំងពីរតរំបានជួបគ្នាឡើង2025ជាតិហើយ ចា2025ជាតិហើយផ្សងមកជួបគ្នាណា ហើយចឹងបានថាលោកមេបាទាំងសងខាងលោកខ្វះនៅកន្ត្រៃជោកន្ត្រៃជ័យកន្ត្រៃសេរីភាពនេះចង់យកទៅជូនលោកមេបាទាំងសងខាងឲ្យលោកយកទៅតម្រឹមកសាកសីអ្នកទាំងពីរបានណា ចា ហ្នឹងហើយតោះចឹងកុំមកអង្គយូរហ្នឹងហើយទៅយកឲ្យនោះទីតលៃហើយទេ ចាំឥឡូវអី ហ្នឹងហើយតោះបើអញ្ចឹងធ្វើដំណើរចុះទៅឋានកណ្ដាលណា ចាបើចឹងទៅឥឡូវណា ចឹងពីបាត់ដំបងឲ្យឆ្លងពោធិ៍សាត់ទៅជួនបាច់ប្រមាត់នៃកំពង់ឆ្នាំទៅដល់ភ្នំពេញចឹងលោកតែបាយក្តាំងខ្លាញ់ ណាទេវតា ទៅអត់ត្រីទៅខែតកែខោជាពង អូញ៉ាំច្រើនពេក ជាញ៉ាំទៅចោមទៅខែកណ្ដាលអង្គកំពុងចាំនឹងកំពុងខំពួកយើងគុំយំនៃព្រះវិហា លេងស្គាល់វត្តណាទេវតា មកចង់សប្បាយទៅទាំងអស់គ្នានាំមាននាំមានឡើងអង្គរវត្តរតនគិរីមណ្ឌលគិរីបងប្អូនមូលមីកត់ហើយចាំស្ទាក់តរតនក្រោយមកគេអភិវឌ្ឍ ចាគេអភិវឌ្ឍច្រើនណាស់ នេះទូមានវត្តឈ្មោះបាំងវិល័យអវន្ទាយមានជ័យសេរីសុផាន់ជាប្រញាប់គ្រូរត់បងកលបរិយ ចិត្តដល់ហើយ ចុះមកចិត្តទៀលនៅភូមិស្ដីក្រោមនឹង ចាំ ហើយ ច្រឡំ ទីទីឡាអូន មិនទៅទេវតា នេះហើយឋានកណ្ដាល ចា ភូមិស្ដីក្រោម ស្ដីក្រោម ហ្នឹងហើយអញ្ចឹងយើងហោះមិញហោះបដាជ្រៀងបដា ចា បែកញើសជាមកហើយទៀត ហ្នឹងហើយ ពីព្រឹកមិនបែកញើសណាឡើងហ្នឹងហើយអញ្ចឹងបានថា ចា ចុះអត់មានខុសទេទីក្រាអូននេះនៅខាងនេះហ្នឹងហើយឃើញទេស្អាត ចំបាច់តែម្ដងទេវតាណាចា ចុះមកដល់អញ្ចឹងបានឃើញតែស្អាតមែនទេ ចាយើងមើលពីលើមកវាអត់សូវច្បាស់ទេរៀងព្រិលព្រិលព្រោះថាវាឆ្ងាយពេកណា ឆ្ងាយពេក ដល់ពេលដែលមកដល់ចិត្តចេះបាត់ដឹងថាស្អាតយ៉ាងណាលោកអ ហ្នឹងហើយ អីក៏សុំគ្នាម្លេះកូនកំមុំកូនកំឡោះនេះគេរកគ្នាឃើញណា ហ្នឹងហើយ ចា អញ្ចឹង កូន បានថា កំមុំល្អរូបកូន ហ្នឹង កំឡោះល្អរាងអ្នកទាំងពីរ ចឹង អ្នកហើយនឹងនាងជាគូនឹងគ្នាណា ហើយ ចា ចឹង ហើយស្អាតណាស់កូនកំឡោះខ្ញុំក៏សង្ហាមានពុកមាត់អរិយរយទៀតណា អើយ ត្រូវនឹងទឹកដៃសំអាងការដល់ប្រណិតគេដាក់ខោអាវមកអូយពោទឹកមាសពោ ហើយ ហើយខ្សែកមានត្បូងពេជ្ររំលេចជាតិអូយស្អាត ហើយចឹង ណាស់លោកអើយ ហេ ចា អីមិនដឹងដូរដង្ហើមយកដាច់យកងាប់ ខ្ញុំតសើកូនកន្លោះកូនកំមុំខ្ញុំតើ ហ្នឹងហើយ ចា នេះចុះអត់ឲ្យគេទៅសើខ្លះទេ អឺតសើម្ដងម្នាក់ទៅ អឺចឹងបាទតាឃើញនេះស្អាតស្ ចា អាតណាស់ ចា ហ្នឹងហើយកូនប្រុសនិងកូនស្រី ចា ហ្នឹងហើយមាននិស័យកត្រៃមាសក្រាស់ប្រាក់របស់អាត្មានិងទេពីណា ចំណែកកូនកំមុំខ្ញុំវិញនេះដែរ បាទ ណែទឹកដៃអ្នកសំអាងណាត្រូវនឹងមេជាងប៉ិនប្រសពណាគេដាក់ទៅអោដែរព្រះម៉ែឲ្យហៅអី ចៅប្រអែន អូចៅប្រអិនចា ដោយមកដែរ ហ្នឹងហើយពេញទិញស្កប់ ចឹងណាច្រើនណាស់ ច្រើនណាស់ នៅឋានកណ្ដាលលោកទៅតែចេះទីកណ្ដាល ចា ហ្នឹងហើយយើងចុះមកពីឋានលើទៅដល់បានដល់ឋានកណ្ដាលវាជំរាបសួរលោក អូចូលទៅជម្រាបសួរ ហើយកុំឲ្យថាមកពីឋានលើមកដល់ឋានកណ្ដាលហើយយីអាពីរនេះនេះមិនក៏ឆ្លើយម្លេះ ហើយ ណា គាត់ស្គាល់យើងណាទេវតា ស្គាល់ អញ្ចឹងហ៎ ចុះមកដល់ឋានកណ្ដាលអស់ហួអស់សៃឡងណា ចា ហើយបាទជំរាបសួរជំរាបសួរលោកប៉ា ចា អ្នក ជំរាបសួរ បាទខាងកូនស្រីលោកសុខសប្បាយទេទេ ម៉ាក់ខាងកូនក្រមុំ ណឃើញទេញញឹមបើប្រៃចូលមកជំរាបសួរលោកលោកថាលោកសុខសប្បាយចិត្ត ខ្សែពេលលំលមមខ្សែពេលបាត់ទៅណាបាត់អាត្មា ខ្សែ47ជំរឿអឺមីអូនហ្នឹងអាយុ20ហើយគេថា47បានគេការហើយក៏ទេវតាអាយុ50ហ្នឹង 16 អញ្ចឹង សួរគេអាយុ16 ចា គេថា47បានគេយូរអាត្មា48ហើយបើ47ទៀតមិនទៅ ដឹងទៅណាបាត់ហើយហ្នឹង ជិត100 ចឹង ចុះ បាត់ ចុះលេងរួចក៏ឡើងលេងកោត បាត់មកទេចឹង ហ្នឹងហើយអរគុណកូនចិនមើលអង្គុយលើកៅអីកិត្តិយសស្មើនឹងលោកមេបាលោកមហាសម្បត្តិដែរកូនទូនាទីជាអ្វីដែរកូនហ្នឹងហើយឃើញឯងឆ្លាត ចាអ្នកកំដរ អ្នកកំដរ ចា ហើយកូន កូនក្រមុំ ហ្នឹងហើយ ហ្នឹងហើយអរគុណណាកូនណា ចា សប្តាហ៍ថ្ងៃហ្នឹងម៉ែ 72 អូឃើញនេះក្រមុំពីដើម ចា ហ្នឹងហើយពីជួន72 72 ហ្នឹងហើយក្រមុំសម័យឥឡូវ19 ចា19ហើយ នេះក្រមុំពីដើមនេះឡើង72អីទៀត ចា ហ្នឹងហើយដែលម៉ែចេះម៉ែពីជួនម៉ានមិញ 72 72ម៉ែហ្នឹងហើយហ្នឹងអា2លេខ ចា អា3លេខប្រហែលដែរម៉ែ 3លេខ ហា អា2លេខ72ដល់ពេលអា3លេខ ម៉ែ ទៅ ថា 73 72នឹង2លេខកូន ចា ចុះអា3លេខប្រហែលដែរម៉ែ 3លេខ27 ហ្នឹងអា2លេខ72 ចា ដល់អា3លេខក៏27សរុបទៅឡើង4លេខ ចាមិន3លេខទេ4ចា ហ្នឹងហើយចេះម៉ែតែវាមាន4ប៉ុស្តិ៍ម៉ែ ចា A B C D ចឹងអា72នឹងចេញអាប៉ុស្តិ៍ណាម៉ែ បងអាបងអា ឯណាបានពូដៃត្រូទៅណាពូអើយប៉ុស្តិ៍ A ណា ម៉ែម៉ែគាត់ថាគេថែមឲ្យមកប៉ុស្ទៀត ប៉ុស្តិ៍អី ប៉ុស្បលី អត់ទៅទេចេះម៉ែឆ្នោតគេឈប់ឲ្យជិះម៉ូតូជិះឡានជិះកង់អីទៅចាក់ហើយណាម៉ែណា គេមិនឲ្យចាក់ទេគេចាក់ ហ៊ានតែម៉ែជិះកង់ជិះម៉ូតូទៅចាក់គេចាប់ ចា ម៉ែសារានរឹងនៅក្រោមផ្ទះឬមួយនៅអីហើយចុះអីទៅម៉ែណា ចា ហៅឡូ72គុណណាយ4ប៉ុស្តិ៍មក សង្ស័យធ្លាប់ អត់មានអ្នកណាមកចាប់ទេនៅផ្ទះហ្នឹង ចា ហ្នឹងហើយចឹងម៉ែហ្នឹងហើយចេះម៉ែកំមុំពីដើមនឹងមានអាទឹកក្លុកតាមដានជើងគោអីហ្នឹងសយោពីដើមនឹងសយោអីគេនេះ យកអីទៅប គេ ង ច្រៀង អូកាច្រៀង ហ្នឹង ហ៎ ហើយកាត់ចុងកាត់កតុយមកបើគ្រូដើរមកផ្ទះធ្វើមិនដឹងកន្លងធ្វើ ចា កំមុំសម័យឥឡូវនេះជិះចូលសួរសិន អាសួរទៀតដែរសួរតដែរ អេសួរកណ្ដែរ សួរ កណ្ដែរ ដង សួរកណ្ដែរ ម្ដងចា ម្ដង ហ្នឹងហើយ ហ្នឹងហើយហ្នឹងហើយចឹងបានថាដោយពេលដោយវេលា ចា ហ្នឹងហើយប៉ុណ្ណឹងបានហើយណា ចា ហ្នឹងហើយតិចទៀតធ្វើដំណើរមកដល់ហើយណែទេវីឡាអូន ស្អីគេពីរហ្នឹងធ្វើដូចអត់មានដៃអត់មានជើង ហ្នឹងហើយចឹងចាំបងហើយល្មមណែនៅក្នុងនេះទៅពីរូ អូនឯងលើថាម៉េចមិញអូន ខ្ញុំស្ដាប់មិនច្បាស់លឺដូចមីនេះមីនោះយ៉ាងម៉េចទេបង ទៅជាមីនេះមីនោះទៅវិញណែមាននោះមីនេះ ភាសាអីគេ ភាសាទេវតា បោកសុត ណា ទេវតាគេមានឆោមឡំពោស្អាតមានមុខកវិមកវាំងសិតតខ្ជុំគេទៅទៀត ទេវតាការចំហ្នឹង ទេវតាកា ហ្នឹង ចឹងខាងនេះទេវតាខាងនេះទេពធីតា ទេពធីតា អូចឹងត្រូវហើយទូលបង្គំទាំងពីរនេះដើម្បីមករកកត្រៃចោបកត្រៃជ័យបើចឹងទេវតាជប់ជាកត្រៃឲ្យទូលបង្គំផងបានទេទេវតា ហ្នឹងហើយល្អណាស់ចឹងមានតែអ្នកទាំងពីរនេះដែលមាននិស្ស័យអាចយកនៅកន្ត្រៃមាសក្រាស់ប្រាក់អំពីទេវតានិងទេពធីតាចឹងលើកដៃឡើងបំណងចឹងអាត្មាជុំនៅកន្ត្រៃមាសក្រាស់ប្រាក់ឲ្យអ្នកទាំងពីរស្គាល់ថាយើងនេះជាទេវតានិងទេពធីតាបើអញ្ចឹងមិនអីទេសកៈទេវរាជដែលជាស្ដេចនៃទេវតាចឹងនឹងឃើញដល់អាត្មានិងទេពធីតានៅឋានកណ្ដាលកាលណាឲ្យជុំនៅកន្ត្រៃមាសក្រាស់ប្រាក់ឲ្យបានដូចសេចក្តីបំណងពងប្រាថ្នា អូនឯងមកកត្រៃហោះមកណាមកហើយអូនមកហើយបំពេញពោស្អាតណាអូនណាមកដល់ចប់តែម្ដងអូន ហ្នឹងហើយអញ្ចឹងអ្នកទាំងពីរទទួលនៅកន្ត្រៃមាសក្រាស់ប្រាក់ហើយអ្នកទាំងពីរកុំភ្លេចនាំណែកន្ត្រៃមាសក្រាស់ប្រាក់ទៅជូនលោក ប្រងទាំងស្រីគេយកកាត់សក់បទូបទូមកទៀតមកឡាកូនថ្ងៃអរកាកាន់ដល់កូនអើយប្រងស្រី បាទឥឡូវក្រុមភ្លេងរស្មីប្រាសាទបានចាប់ពីថ្ងៃនេះតរៀនទៅ បាទបើចឹងខ្ញុំប្រកួតនៅទីនេះឲ្យអ្នកប្លែងចេមហាចាត់ចែងតាមការគួរ ទុក្ករោគភិយាវេរាសោកាសន្តោចបតវេនេកាអន្តរាយាបវិនសន្តោចទេចសាជាយសិទ្ធិធានងលេភៀងសោតភាពជាងសុខੰពលំសរីអាយុចវណ្ណោចភពកេវុទ្ធិចយសវាសតវសាចអាយុចជីវសិទ្ធិភវន្តតេភវតសពមង្គលំ